ជំរាបសួរសួស្តីបងប្អូនទាំងអស់គ្នាសុខសប្បាយថ្ងៃនេះខ្ញុំចង់និយាយអំពីយុទ្ធសាស្ត្រមួយដែលយើងមិនចេះចាញ់មិនចេះខាត Hello everyone and welcome back to my channel. Today I'm going to talk about a strategy where there is no loss. It's always a win-win. Let's begin. Overview. Number one, make money while waiting for a stock to go on sale. ចឹង strategy នេះយើងប្រើក្នុងការរងចាំឲ្យតម្លៃភាគហ៊ុនវាចុះមកដើម្បីយើងនឹងអាចទិញទី2 keep the premium or buy the stock at a discount បានន័យថាក្នុងពេលដែលយើងនៅរងចាំឲ្យភាគហ៊ុនវាចុះតម្លៃគេឲ្យលុយយើងអញ្ចឹងបើសិនណាជាតម្លៃវាមិនចុះមកយើងទុកលុយដែលគេឲ្យយើងហ្នឹងយើងអត់មានបាយឲ្យទៅគេវិញទេ Number 3 it's a win-win strategy there's no loss លេខទី3នេះបានន័យថាយើងអត់មានចេះចាញ់ឬក៏ខាតទេហេតុអ្វីព្រោះបើសិនណាជាភាគហ៊ុនតម្លៃវាមិនចុះមកអានឹងយើងអាចទុកលុយដែលគេបង់មកឲ្យយើងហើយបើសិនណាជាតម្លៃភាគហ៊ុនវាចុះមកយើងក៏នៅតែទុកកាន់លុយនឹងដូចគ្នាអញ្ចឹងក៏ប៉ុន្តែយើងត្រូវទិញភាគហ៊ុននៅតម្លៃដែលយើងចង់ទិញ Number 4 real examples អញ្ចឹងខ្ញុំនឹងបង្ហាញឧទាហរណ៍ខ្លះៗឲ្យសនុកយល់អញ្ចឹងដូចនេះជាឧទាហរណ៍អញ្ចឹងខ្ញុំបង្ហាញតើបានន័យយ៉ាងម៉េចអានេះនិយាយអំពី Microsoft ឃើញមានថ្ងៃឯ October 30th 2020 ហើយយើងឃើញលេខនេះ187.5 ហើយគេហៅថា put អា weekly នេះកុំបារម្ភអីអត់មានជាសំខាន់ទេអញ្ចឹងបានន័យថាម៉េចបានន័យថាយើងចង់ទិញ Microsoft បើសិនណាវាចុះមកតម្លៃ 187.5 បើដាច់កំណត់ថ្ងៃវាគឺថា October 30 ឆ្នាំ2020អញ្ចឹងតើគេឲ្យលុយយើងប្រមាណបើសិនណាជាយើងព្រមទិញបើសិនណាជា Microsoft វាចុះមក187.5 អញ្ចឹងគេឲ្យលុយយើង$5.40សេនមកកុងត្រាមាន100ភាគហ៊ុន100 shares so basically this is like an agreement you saying that you will buy more Microsoft by October 30th 2020 and you're willing to pay at 187.5 or less and they're paying you $5.40 per share and then the quantity is one that means one contract and one contract has 100 shares and this is just an indication how many more days to go until October 30th so in this case it has 5 more days ចឹងដូចគ្នាអញ្ចឹងអានេះមួយគឺថាក្រុមហ៊ុន PepsiCo PEP អញ្ចឹងថ្ងៃដែលវាត្រូវកាន់កាត់ដាច់គឺថា October 30 ដូចមុនចឹងឯងប៉ុន្តែតម្លៃដែលយើងយល់ព្រមទិញគឺថា135ឬក៏តិចជាងហ្នឹងអូខេអាហ្នឹងក៏គេហៅថា put ដែរអញ្ចឹងអានេះមួយគេឲ្យលុយយើងប្រមាណគេឲ្យលុយយើង$6ក្នុងមួយភាគហ៊ុនហើយក្នុងឧទាហរណ៍នេះយើងលក់ឲ្យគេ2កុងត្រា2នេះបានន័យថា2កុងត្រាស្មើនឹង200ហ៊ុនអូខេហើយអានេះអញ្ចឹងដែរគឺថា5ហ្នឹងគឺថា5ថ្ងៃទៀតអាកុងត្រាហ្នឹងវានឹងដាច់បន្ទាប់មកទៀតយើងអាចមើលអានេះមួយ LMT ថ្ងៃវានឹងដាច់ថ្ងៃណា November 6 តើតម្លៃបានដែលយើងយល់ព្រមនឹងទិញ360ឬមួយក៏តិចជាងហ្នឹងអាហ្នឹងក៏គេហៅថា put ដែរអូខេឥឡូវនឹងមិនបាច់រវល់យល់តើស្អីគេ put នឹងខ្ញុំនឹងបញ្យល់ជាបន្ទាប់នៅបន្តិចទៀតនេះឬក៏នៅក្នុងមេរៀនក្រោយអញ្ចឹងអានេះមួយគេឲ្យលុយយើងបានគេឲ្យលុយយើង$10ក្នុងមួយហ៊ុនប៉ុន្តែយើងលក់មួយកុងត្រាអញ្ចឹងមួយកុងត្រាស្មើនឹង100ហ៊ុនអូខេអញ្ចឹងបានន័យថាបើយើងគុណទៅត្រូវជា$1,100ព្រោះអីព្រោះ100ហ៊ុនហើយក្នុងមួយហ៊ុនគេឲ្យយើង$10ហើយ
មួយកុងត្រាត្រូវជា100ហ៊ុនអញ្ចឹងគេឲ្យលុយយើង1100ឡា So let me explain. So this one is Lockheed Martin. The expiration date is November 6, 2020 and we agree to buy it at 360 or less. Okay, don't worry about what the word put mean at this time. And for this one, what they pay $11 per share. However, one contract has 100 shares, so meaning that they will have to pay you $1,100. And this is just a number of days till the expiration date. And this is the day we bought it. And right here, the bid and ask, I will explain later. Right now, it's not important. I just want to show you how it works, how much they pay. That's all. អញ្ចឹងយើងបន្តទៅទៀតអញ្ចឹងស្អីគេជាយុទ្ធសាស្ត្រដែលយើងមិនចេះខាតចំណេញរហូតអាហ្នឹងយុទ្ធសាស្ត្រហ្នឹងគេហៅថា an option strategy. It involves a contract agreement or a promise. អញ្ចឹងបានន័យថាក្នុងយុទ្ធសាស្ត្រនេះបានន័យជាកុងត្រាគឺថាយើងត្រូវយល់ព្រមឬមួយក៏យើងសន្យាគេថាយើងនឹងធ្វើអ្វីខ្លះហើយតើអានឹងវាកើតឡើងរបៀបម៉េចគឺថាវាកើតឡើងស៊ីសងកំឡុងពេលប៉ុណ្ណាហើយនឹងតម្លៃប៉ុណ្ណាម្យ៉ាងទៀតយើង getting paid while waiting for price to come down អញ្ចឹងគេឲ្យលុយយើងរួចទៅហើយពួកគេយល់ព្រមជាមួយយើងហើយយើងយល់ព្រមជាមួយគេអញ្ចឹងកាលណាយើងធ្វើកុងត្រាគេឲ្យលុយយើងហើយយើងនៅចាំរហូតដល់តម្លៃភាគហ៊ុននឹងវាចុះមកដល់តម្លៃដែលយើងសន្យាហ្នឹង allows investors to buy a stock at a lower price អញ្ចឹងយុទ្ធសាស្ត្រនេះគឺថាវាធ្វើឲ្យយើងអាចទិញភាគហ៊ុនតម្លៃរឹតថោកជាងតម្លៃដែលវាយើងឃើញនៅថ្ងៃហ្នឹងចាក៏ប៉ុន្តែទៅថ្ងៃក្រោយយើងមិនដឹងវាចុះប៉ុណ្ណាម្ល៉េះហើយយើងត្រូវរងចាំទី6 selling a policy contract agreement អញ្ចឹងក្នុងយុទ្ធសាស្ត្រហ្នឹងយើងជាអ្នកលក់យើងលក់កុងត្រាឬមួយក៏ដូចខ្ញុំថាអញ្ចឹងសន្យាឬមួយក៏យើង promise យើងសន្យាឬយើងយល់ព្រមជាមួយគេដើម្បីធ្វើកុងត្រាដើម្បីយើងអាចទិញភាគហ៊ុនក្នុងតម្លៃថោកអញ្ចឹង this strategy is called selling a cash secured put អញ្ចឹងយុទ្ធសាស្ត្រហ្នឹងគេហៅថា cash secured put យើងលក់ cash secured put ដូចខ្ញុំថាហើយយើងជាអ្នកលក់ហើយគេដែលធ្វើសន្យាជាមួយយើងហ្នឹងអាហ្នឹងគេអ្នកទិញ How does it work អញ្ចឹងតើវាធ្វើយ៉ាងម៉េចតើយើងត្រូវធ្វើយ៉ាងម៉េចក្នុងយុទ្ធសាស្ត្រនេះអញ្ចឹងខ្ញុំចង់ប្រៀបធៀបយុទ្ធសាស្ត្រនេះទៅក្នុងការលក់ធានាឡានឧបមាថាជាឧទាហរណ៍អញ្ចឹង as an insurance company we sell an auto insurance policy to a customer អញ្ចឹងឧបមាថាយើងជាអ្នកធានារ៉ាប់រងក្រុមហ៊ុនធានារ៉ាប់រងអញ្ចឹងយើងលក់ការធានាឡានបើសិនណាជាវាក្នុងការគ្រោះថ្នាក់ហើយវាខូចឬមួយក៏វាបាត់អីអានឹងយើងនឹងសងគេអញ្ចឹង with an agreement that will repair or replace his car when it's in an accident អញ្ចឹងបានន័យថាម៉េចយើងលក់policy គេហៅថា policy បានន័យទៅគឺថាការសន្យាជាមួយនឹងអ្នកទិញថាបើសិនណាឡានគេនឹងចូលក្នុងគ្រោះថ្នាក់ហើយវាខូចយើងនឹងធានាធ្វើឲ្យគេវិញឬមួយក៏ទិញឡានថ្មីឲ្យគេ Number 3 customer has to pay a premium for us to keep the agreement or promise អញ្ចឹងកាលណាយើងធ្វើការធានាហើយយើងធ្វើការសន្យានេះអញ្ចឹងបានន័យថាមួយយើងត្រូវបង់លុយលុយដែលគេត្រូវបង់មកយើងហ្នឹងគេហៅថា premium គេត្រូវបង់ពេលមុនស៊ីសងតើយើងកំឡុងឆ្នាំខែហ្នឹងប៉ុណ្ណាយើងអាចធ្វើដូចថាមួយខែពីរខែឬមួយក៏មួយឆ្នាំ For a certain duration of time expiration examples $1,000 per year in advance អញ្ចឹងស៊ីសងតើរយៈពេលប៉ុណ្ណាបើសិនណាជារយៈពេលច្រើនអានឹងអស់លុយច្រើនអញ្ចឹងយើងក្នុងឧទាហរណ៍នេះឧបមាថា$1,000ក្នុងមួយឆ្នាំឡ
ហើយគេត្រូវបង់លុយយើងមុន Two scenarios can happen បានន័យថាវាអាចកើនឡើងពីរយ៉ាងទី1អត់មានគ្រោះថ្នាក់អីឡើងអញ្ចឹងយើងទុកលុយ1000នឹងយើងអត់ឲ្យគេវិញទេអញ្ចឹង no accident we keep the premium $1,000 ទី2បើសិនណាជាមានគ្រោះថ្នាក់អូខេយើងត្រូវជួសជុលឡានគេហើយក្នុងការជួសជុលហ្នឹងវាអាចលើសពី$1000ដែលគេឲ្យមកយើងប៉ុន្តែយើងធានាគេម្ល៉េះហើយយើងសន្យាជាមួយគេយើងត្រូវតែជួសជុលឡានគេឬមួយក៏ទិញឡានថ្មីគេថៃបើវាអស់លើសពីតម្លៃដែលគេបង់ឲ្យយើង so if there is an accident we pay for the repairs it could be more than or less than $1,000 if it is more than $1,000 we still have to pay because we have a contract បងប្អូនក្នុងមេរៀននេះវានឹងមានរឿងរ៉ាវអីច្រើនដែលខ្ញុំនឹងត្រូវបង្ហាញម្ល៉េះហើយខ្ញុំមិនចង់ឲ្យធ្វើវីដេអូនេះវែងពេកម្ល៉េះហើយយើងឈប់ត្រឹមនេះនៅក្នុងមេរៀនទី2ខ្ញុំនឹងបង្ហាញតើវាកើតឡើងយ៉ាងម៉េចក្នុងការធ្វើយុទ្ធសាស្ត្រនេះដោយប្រើឧទាហរណ៍ពិតមែនអូខេដែលតកតងទៅនឹងភាគហ៊ុនហើយយើងជាអ្នកលក់ហើយនឹងគេជាអ្នកទិញតើយើងត្រូវដឹងអ្វីៗខ្លះអញ្ចឹងសូមរងចាំនៅមេរៀនវគ្គទី2 so since it's going to be a very lengthy lesson so I want to stop it right here so that it won't be too long so you need to wait for the next lesson that I will show you a real example that involves a stock we as a seller and also the other person as a buyer and all the bits and pieces that you need to know. So if you have any questions for this one, please leave them down below. ចឹងបងប្អូនបើសិនណាជាមានសំណួរដាក់នៅខាងក្រោមហើយរងចាំវគ្គទី2 Okay, until next time, take care. Bye bye.